ួយបងមានអារម្មណ៍មិនដែររំភើបទេបងអូយរំភើបខ្លាំងណាស់ថ្ងៃនេះឃើញអាស្ដាប់និយាយគ្នាក្នុងទូរស័ព្ទថាបងមកដល់មុខខាងហ្មងភាកផ្អើលហ្នឹងអើអូយឃើញយកមកដល់យកយកនឹងគេមកជាមួយគ្នាទៅបងធំធំមែនបងមិនឃើញនៅក្នុងអីគេឡាយទូចទូចមែនទេបងឃើញខាងបងខ្ញុំច្រើនណាស់ហ្មងដែលនឹងតាមពីមុនមុនបើកនឹងថៃដែរថៃគ្រូសាគេអត់ពេញចិត្តផងថាយើងមកដាក់ចិត្តបើកហើយថៃលោកអត់មានភៀវដល់ពេលមែនណាអូនអើយបើកហើយនិយាយតាមខ្លួនសុំពេលភៀវភៀវថ្ងៃថ្ងៃពេញរហូតបងមិនដែរស្គាល់ទេអញ្ចឹងល្បីហ្មងណាតាធនីគេលុយញឹកមែនទេបងរងថ្ងៃមែនទេអេសាក់មកបាយមិនម៉ែសុំខ្ចីខ្លះហីអីហ្នឹងអានឹងនិយាយគ្នាទៀតបានមើលថាបងស្អាតបងធំហ្មងមើលការដេកគាត់ការរៀបចំហ្នឹងស្អាតហ្មងកង់ដេកគាត់មួយថ្ងៃណាជាធ្វើលឿនទេថាជាមួយទឹកអូនថាមកពេញចិត្តគឺនិយាយទៅគឺកម្រងគឺក្រុមហ៊ុនគេរៀបចំឲ្យយើងហ្មងយើងគឺនិយាយទៅគឺមិនបាច់ចិត្តច្រើនបាច់ហត់ច្រើនកាន់សោចូលតែម្ដងគឺគាត់រៀបចំឲ្យមកស្អាតរយៈពេលមួយទឹកគឺហើយឃើញបងដាក់ដាំងតម្លៃបងបងបានថ្លៃណាអ្នកឯងដឹងទេនៅមុខណាខ្ញុំអត់ទេចូលរងថ្ងៃច្រើនចាំមុខជិះអង់គ្លេសបងអូអាយគេបានស្មានណាសួរតែស្មានជិះអង់គ្លេសមែនចាំមើលងាយមែនមើលងាយតែបារម្ភក្នុងការបើកហ្នឹងបើមានភ្ញៀវច្រើនអញ្ចឹងបងមានអារម្មណ៍សុខភាពខ្លាំងបងសុខໃຈខ្ញុំចូលរងថ្ងៃនឹងឯងនឹងសុខໃຈខ្ញុំចូលរងថ្ងៃណាបងណាកាលណាបរិក្សាខានេះបងមើលសិនឥឡូវណាលោកគាត់ឡាយចាំគិតគូទៀតមើលបងញញឹមស្រស់រហូតសេចក្តីសុខណាបងលោកឯងក្តីសុខបានមើលផ្ទះមើលកូនផងបានរស់ទីផងគេវេលាច្រើនធ្វើមកឲ្យគ្រួសារផងមិនពីមុនអត់សូវមានពេលទេដល់ពេលបើកខាតឯងកាន់តែអត់ពេលពីមុនទៀតមែនណាគាត់ដោយសារអីខ្ញុំច្រើនហ្នឹងញ៉ាឈៀតបានអីមុខរបរនេះគឺយើងចង់និយាយថាមុខរបរនេះគឺយើងអាចនៅជាមួយគ្រួសារបានរៀងរាល់ថ្ងៃចាអូទៅក្តីសុខកំឡុងពេញបឹកហ្មងទៅពេលបងប្រុសមកហ៎បងប្រុសជួយបងម៉ាក់ហ៎ក៏បងម្នាក់ឯងស្អត់បងប្រុសជួយចាជួយទៅតាមធ្វើការវិញគឺជួយបាត់អាដាក់ផ្អាចូលម៉ាស៊ីនចុះកូនហ៎បងកូនបងចេះក្រាប់លុយចេះអេស្អរលុយហ្មងចេះធ្វើជាបងចេះរាប់លុយហ៎អាអូនតបអាយុ9ឆ្នាំអញ្ចឹងគាត់ចេះជួយហាលកៅអៅជួយអីតិចតួចចាThank you.